bán nước phú ní ngâu nở toàn sẽ lột đấy tầm pin đọc khá của mùi đọc khá cô thầm đá cô bán màn khai với ai lột bán qua trong chơi máu bị tôi máu bạn hạt gì pi cua chiêng pi cua còn lại rồi គ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបគ្នាសាជាថ្មីជាមួយនឹង Channel Mr. Red Cow ថ្ងៃនេះដែរខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនទែនបានមកជួបបងប្រុសម្នាក់ដែលគាត់ចិញ្ចឹមគោនៅខាងក្រុងប៉ោយប៉ែតគាត់មានក្រោលស្អាតទីកន្លែងរបស់គាត់ស្អាតហើយថ្ងៃនេះខ្ញុំចង់ឲ្យគាត់មកជួបគាត់ដើម្បីឲ្យគាត់មកចែករំលែកបទពិសោធន៍របស់គាត់ក្នុងការចិញ្ចឹមគោទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នាទៅមើលសកម្មភាពនិងកន្លែងដែលគាត់ចិញ្ចឹមទាំងអស់គ្នាអូខេ បាទជិះសូលពូបាទលពូអធិស្ឋានលពូឈ្មោះអីដែរលពូបៃតាវីពូចាប់ដើមមុខរបរនេះប្រហែលឆ្នាំលពូថាជា10ឆ្នាំបាទ14ឆ្នាំហើយក្នុងការចាប់ដើមដំបូងលពូហេតុអីបានជាចាប់ដើមយកអាជីពមួយនេះជាអាជីពរបស់ពូអញ្ចឹងណាឃើញតំបន់ប៉ោយប៉ែតនេះវាស្មៅច្រើនបាទកាលមួយកោវាកាលហ្នឹងវាថោក1,500 បាតអីអញ្ចឹងចឹងគេទិញមកបាទលពូកាលសម័យមុនកោនៅថោក 1,000 2,000អញ្ចឹងបាទចឹងទិញយកមកដាក់មកហើយបច្ចុប្បន្ននេះលពូចិញ្ចឹមបានប្រហែលក្បាលលពូរួមទាំងអស់ប្រហែលជា20ក្បាលជាង20ក្បាលជាងហើយពីក្រោយបាទពីក្រោយបាទថ្ងៃនេះមកចំពេលដែលគោអត់តន់មកពីត្រឡប់មកពីស៊ីស្មៅវិញអញ្ចឹងវាសល់ទីក្រោយបាទពូនៅក្នុងបច្ចុប្បន្ននេះពូមានធ្លាប់ជួបបញ្ហាអីទេនៅក្នុងការចិញ្ចឹមសប្តាហ៍ថ្ងៃនេះពូអត់សូវជួបដែរព្រោះមានបាក់សាំងការពារមុនបាទយើងបាក់សាំងវាទុកវាអត់មានជួបទេបាទអញ្ចឹងសំខាន់លើការចិញ្ចឹមក្នុងការចិញ្ចឹមនេះគឺសំខាន់ជាងគេគឺការបំពន់បាក់សាំងហ្នឹងបាទបាក់សាំងលោកពូចាក់បាក់សាំងអីខ្លះដែរមានអត់ក្តាមសាបទឹកពីមុខហ្នឹងហើយអត់ក្តាមសាបទឹកនៅក្នុងក្រៅពូជួបប្រទេសធ្លាប់ជួបប្រទេសជំងឺអីផ្សេងទេជំងឺខ្លាំងជាងគេគឺពីមុខនឹងជួបរាល់ឆ្នាំដល់ជួបរាល់ឆ្នាំបើយើងមិនការពារវាគឺមករាល់ឆ្នាំអត់ក្តាមឯនឹងសាបទឹកហ្នឹងគឺមកសាជួបច្រើនហើយទៅពេលដែលគោយើងមានជំងឺហ្នឹងធ្វើឲ្យមានបញ្ហាច្រើនមានបាទអានោះបើយើងបានវ៉ាក់សាំងសាទឹកហ្នឹងលឿនសាហ្នឹងរកសាហ្នឹងលឿនណា12ម៉ោងអីងាប់ដល់អញ្ចឹងលោកពូធ្លាប់ជួបប្រទេសអត់អីទេបាទនេះជាបទពិសោធន៍របស់លោកពូក្នុងការចិញ្ចឹមហើយក្នុងការចិញ្ចឹមលោកពូគាត់ជាប្រភេទចិញ្ចឹមជាបំពន់យកកូនឬក៏បំពន់យកសាច់មានពីរប្រភេទយកទាំងពីរប្រភេទមានយកកូននិងយកសាច់ហើយមានគោល្អមើលអីចឹងដូចជាបាទគោពូជបាទសម្រាប់គោពូជលោកពូចិញ្ចឹមពូជអីដែរលោកពូមានដូហើយ5ម៉ាន់ដូប្រេស៊ីលហើយនឹងពូ5ម៉ាន់ដូប្រេស៊ីលមានម៉ាក្បាលពូមានបាទដូប្រេស៊ីលមានម៉ាក្បាលដែរប្រេស៊ីលមានក្បាល1មេ3ហើយនឹងសាច់ឆាឡាឡេកោសាច់មានឆាឡេដែរបាទទៅជាល្អបាទឆាឡាឡេនឹងវាសាច់បាទលឿនគឺការបំពន់ជាចំណីវិញព្រោះតេតងជាមួយចំណីវិញណាជាស្មៅហើយចំណីលាយតិចដែរមានចំណីលាយបាទកន្ទុកអីចឹងគោសម្រាប់គោបាគោល្អតែគោកឡូននៅទីគាត់ស្មៅបាទបាទ
បាទនេះជាទស្សនវិជ្ជាទាំងស្រុងនៅក្នុងក្រៅរបស់លោកពូនេះជាគោក៏ប៉ុន្តែគោគាត់អត់ទាន់បានមកជុំគ្នាអស់ហើយនេះដូ5ដូប្រេស៊ីលបាទកាត់5ម៉ានស្អាតមែនទេបងប្អូនពួកសាច់អីពូបលែងទៅខាងណាវិញបានសបោសងគាត់ប៉ែនៅដើរតាមអូខេបាទស្មៅអីមានច្បើងមានអីដើម្បីបំពន់ខែមើលបាទច្បើងមានទិញខែប្រាំងទិញទុកបាទមានចំណីឲ្យស៊ីចំណីខ្លះមានចំណីបាចំណីអីចឹងវាតិចមានកតក់បាទកតក់ក៏មួយស៊ីច្រើន1គីឡូអីបាទលោកពូក្នុងការបំពន់របស់លោកពូបំពន់រយៈពេលប្រហែលខែវាយចេញវិញលោកពូហើយជា3ខែពេញសាច់វាយចេញវិញបាទលោកពូអាចសុំលេខទូរស័ព្ទមួយដើម្បីបើសិនជាបងប្អូនណាគាត់ចាប់អារម្មណ៍ឬក៏គាត់ចង់ទំនាក់ទំនងពូអាចតាក់ទងតាមលេខណាដែរលោកពូ077បាទ077 27 6964បាទលោកពូសុំឈ្មោះម្ដងទៀតលោកពូពេជ្ររាវីបាទចឹងបងបើសិនជាបងប្អូនគាត់ស្រឡាញ់ឬក៏ចង់តាក់ទងមកកាន់គាត់អាចតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើនេះហើយតាមនេះបាទគោគាត់ស្អាតនេះជាដូប្រេស៊ីលកាត់5ម៉ាន់បាទហើយនេះគឺជាវីដេអូទាំងស្រុងដែលនៅក្នុងក្រោលគោរបស់លោកពូរាវីហើយថ្ងៃនេះដែរវីដេអូមួយនេះសូមផ្ញើជូនទៅដល់បងប្អូនទាំងអស់គ្នាអរគុណសម្រាប់បងប្អូនដែលទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយសូមកុំភ្លេចចុច Subscribe នៅ Channel Mr. Red Cow ហើយជួបគ្នានៅវីដេអូថ្មីបន្តទៀតនៅវីដេអូបន្តទៀតខ្ញុំនឹងទៅជួបបងប្អូនជាកម្មករផ្សេងទៀតដើម្បីឲ្យពួកគាត់ចែកម្លែកបទពិសោធន៍ដូចនៅក្នុងវីដេអូនេះដែរអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូនេះបាយបាយ